4វិធីជប់លឿនគុណនឹង10ចាសសួស្តីអ្នកនរគ្នាថ្ងៃនេះគឺមកចែករំលែកអ្នកនរគ្នាអំពីវិធីដែលយើងចង់ចាជប់សេចក្តីប្រាថ្នារបស់យើងឲ្យបានលឿនចាអញ្ចឹងខ្ញុំនឹងលើកឡើងចំនួន4វិធីដែលអ្នកនរគ្នាថ្មីថ្មីចាមិនដែលបានតាមដានវីដេអូរបស់ខ្ញុំគឺធ្វើការយកតើអនុវត្តដើម្បីឲ្យអនុវត្តនៅច្បាប់សុភាររបស់យើង បានផលលឿនហើយយើងមានសមត្ថភាពជុបសិក្តីប្រាថ្នាហើយសិក្តីប្រាថ្នាសរុបសិក្តីប្រាថ្នារបស់យើងមកនឹងមានលម្អឿនលឿនគុណនឹង10ចា៎អញ្ចឹងអរគុណអ្នកនរអ្នកនរដែលបានតាមដានវីដេអូហើយសម្រាប់អ្នកថ្មីថ្មីកុំភ្លេចចុច Subscribe Channel របស់ខ្ញុំផងហើយនឹងយើងអាច Share វីដេអូនេះទៅកាន់មិត្តភក្តិរបស់យើងដែលតើបតែរៀនច្បាប់សរុបពេញពីត្បូងចាដើម្បីឲ្យគាត់អនុវត្តនៅ4វិធីនេះឈ្មោះទៅរកការប្រើច្បាប់សុព្ទេងបានផលលឿនគុណនឹង10 ដូច្នេះតា4វិធីនេះមានអ្វីខ្លះទី1គឺអ្នកនរគ្នាត្រូវធ្វើការសំអាតចិត្តចា៎អញ្ចឹងការសំអាតចិត្តគឺមនុស្សជាតិច្រើនដែលតែមានទុកកង្វល់ចាមានគេហៅថា ភាពភ័យខ្លាចចាមានストレスមានកំហឹងគំនុំគុំគួនដែលជិទឹកខ្មៅចាជាប់នៅក្នុងចិត្តអារម្មណ៍របស់យើងទៅក្នុងអត្តសម្បញ្ញៈរបស់យើងនៅក្នុងភួរក្បាលរបស់យើងចាអញ្ចឹងបើសិនជាយើងមាននៅទឹកខ្មៅទៅអស់នេះយើងមិនអាចហៅសេចក្តីវិធនាបានទេទាល់តែយើងអនុវត្តនៅវិធីសំអាតចិត្តចា ជាវិធីសម្អាតចិត្តគឺវាមានច្រើនចាបាទសិនជាយើងជាព្រះពុទ្ធសាសនាចាយើងចាបានន័យថាយើងស្ដាប់នៅប្រធមទេសនាសំដែងចាពីព្រះសង្ឃចាដែលតែងតែធ្វើការអបរំទូមានផ្លូវចិត្តរបស់យើងចា ចឹងយើងធ្វើការសំអាតចិត្តហ្នឹងគឺមានវិធីដែលយើងទៅស្ដាប់គ្រូបាអាចារ្យចាដែរឲ្យយើងហ្នឹងមានធောអបរំចិត្តចាជាច្រើនហើយនឹងឲ្យយើងយល់ nga នឹងអំពីហេតុផលទាំង lain ណាដែលកើតឡើងសម្រាប់ជីវិតរបស់យើងចាចឹងសំអាតចិត្តគឺរួមទុកថាជាការប្រលេងនៅរាល់ទុកកង្វល់កំដងគំគួនទាំង lain ដែលយើងមានហ្នឹងឲ្យ រំលងផុតទៅចាឲ្យវារសាត់បាត់ទៅតាមពេលវេលាពីព្រោះថាពេលវេលាពីមួយថ្ងៃទៅមួយថ្ងៃគឺកាន់តែថ្មីថ្មីចាគឺជាទំព័រជីវិតថ្មីដែលយើងត្រូវតែចាប់ផ្ដើមអ្វីថ្មីហើយយន្តការថ្ងៃថ្មីគឺវានឹងនាំមកនៅលទ្ធផលថ្មីផ្លាស់ប្ដូរជីវិតរបស់យើងឲ្យយើងនឹកស្មានឥតដលចា ដូច្នេះយើងត្រូវតែសំអាតចិត្តរបស់យើងដោយការស្វែងរកនៅការអប់រំចា៎ហើយនឹងការអព្យាបាលឲ្យខ្លួនយើងយល់អំពីហេតុផលទាំង lain ណាដែលកើតឡើងព្យាបាលឲ្យខ្លួនយើងនឹងចេះប្រឡែងឲ្យខ្លួនយើងនឹងចេះសុបាយចា៎ហើយនឹងឲ្យខ្លួនយើងនឹងមានសមាធិចា៎បើមិនជីអ្នកដល់គ្នារកអការសំអាតចិត្តបែបសាមញ្ញចា៎ມັນឃើញទេគឺយើងទៅ អឺប្រតិបត្តិការសមាធិចាដែលមានការសមាធិចាបែបសម្មទៈកម្មដ្ឋានឬមួយក៏ជាវិបស្សនាកម្មដ្ឋានដែលអ្នកទាំងគ្នាអាចទៅរកគ្រូបាអាចារ្យផ្សេងៗដែលដឹកនាំអ្នកទាំងគ្នាឲ្យអនុវត្តនោះគឺយើងនឹងខ្ល้ายទៅជាមនុស្សដែលចាស់ទុំខ្ល้ายជាមនុស្សដែលរីករាយស្ងប់សុខខ្ល้ายជាមនុស្សដែលមានហេតុផល ជាឯងមានសមត្ថភាពដែលខនិចបានជាមួយនឹងធម្មពលចក្រវาลដែលជុំសេចក្តីប្រាថ្នារបស់យើងបានលឿនបន្តពីយើងអនុវត្តនៅការសមាធិទាំងអស់នោះរួចរាល់ហើយវិធីទី2ចាគឺការដែលយើងប្រើយើងអាក់ធីវេតចាយើងសកម្មនៅធម្មពលរាងកាយរបស់យើងចា ទាំងយើងទាំង lain ណាដែលតែងតែដូចថាយើងអាចហាត់ប្រាណណាចាយើងអាចហាត់ប្រាណក៏យើងមិនអាចអឺ បើចានៅធមពលរាងកាយរបស់យើងដែលពុទ្ធថាធមពលរាងកាយរបស់យើងក៏ត្រូវការដាស់ចាពុទ្ធថាវាមានកម្លាំងរំញោចយើងកណាយើងអាចធ្វើលំហាត់ប្រានអីផ្សេងៗពលកម្មទេដែលធ្វើឲ្យរាងកាយរបស់យើងសកម្មឡើងមានរំញោចចាធូរទ័យទៅសោរឬមួយក៏ឲ្យយើងមានការសកម្មចិញ្ចឹញញើសចិញ្ចឹញអីទេ គឺអ្នកនាក់នាក់គ្នាកាន់តែមានអារម្មណ៍ថាវាស្តាក់នៅតាមពុលវាជាប់គ្នតាមពុលអត់ដំណើរការស្រួលចាដូច្នេះការធ្វើឲ្យសកម្មនៅតាមពុលរៀងកែរបស់យើងអ្នកនាក់គ្នាគឺត្រូវតែធ្វើការហាត់ប្រាំចាដោយអ្នកនាក់គ្នាទៅជីមក៏បានអ្នកនាក់គ្នាធ្វើការរត់ចាតិចតិចចានៅក្នុងពេញផ្ទះយើងក៏បានទៅសួនក៏បានចាអ្នកនាក់គ្នាហាត់យូហ្កាក៏បានចាហាត់យូហ្កា ចាដែលធ្វើឲ្យរាងកាយរបស់យើងសកម្មយូហ្កាយើងមានការលំហាត់ប្រាណបែបយឺតយឺតចាហើយនឹងការដែលយើងសមាធិដល់ខ្យល់តហើមអីអីស្រឹមស្រឹមចាអញ្ចឹងការធ្វើឲ្យសកម្មនៅតាមពលរាងកាយរបស់យើងគឺធ្វើឲ្យខួរក្បាលរបស់យើងបានស្រឡះដែរខួរក្បាលរបស់យើងកាលណាស្រឡះហើយគឺនឹងមានសមត្ថភាពនៅក្នុងការ បកកើតអ្វីដែលថ្មីៗចាដែលមានសមត្ថភាពស្រូបក្តីប្រាថ្នារបស់យើងបានហើយទី3គឺយើងត្រូវសកម្មនៅពលផ្នែកទី3របស់យើងចាចាពលផ្នែកទី3គឺជាពលគេហៅថាពលបញ្ញាអ្នកនរខ្ញុំចាដែល អរលីងកូកបាររបស់យើងហ្នឹងគឺមានក្រពេញមួយនៅខាងក្រោយផ្នែកខាងក្រោយនេះគឺគេហៅថាក្រពេញ pharyngeal gland ចាអញ្ចឹងខ្មែរអត់ដឹងថាម៉េចទេអ្នកនរអជាអញ្ចឹង pharyngeal gland ហ្នឹងគឺមានទូននីតិមួយនៅក្នុងការ អាចជួយបញ្ជាក់នៅពលឺណាកណាផៃនៃកលែនោះដាស់មកគឺវាមានពលឺចាដែលយើងបတ်ភ្នែកទៅអាចនឹងឃើញនៅពលឺដែលចេញមកកលែងកលែងចំណុចកដាលនេះគេហៅថាភ្នែកទី3ដែលគេហៅជាសាអង់គ្លេសថា Third Eye Chakra ចាអញ្ចឹងនៅពេលដែលភ្នែកទី3របស់យើងសកម្ម Third Eye Chakra របស់យើងសកម្មអ្នកនរគ្នានឹងឃើញពលឺចានៅពេលដែលយើងសមាធិឬមួយក៏យើងបတ်ភ្នែកទៅគឺយើងនឹងឃើញពលឺហើយពលឺទាំងអស់ហ្នឹងគឺវាមានពអទៅតាម ទីតាំងដែរអ្នកនរគ្នាស្ថិតនៅប្រសិនបាពេលយុគអ្នកនរគ្នាអាចឃើញដូចជាពលុយព្រះច័ន្ទហើយបើសិនជាពេលថ្ងៃអ្នកនរគ្នានៅកន្លែងធម្មជាតិណាអាចនឹងឃើញចាពណ៌អឺពណ៌ផ្កាឈូកពណ៌អឺដូចជាឥន្ទនុចានៅក្នុងទីដែរអ្នកនរគ្នាក៏កំពុងតែស្នាក់នៅហើយមានពណ៌ផ្សេងៗទៀតដែរអ្នកនរគ្នាអាចនឹងឃើញនៅក្នុងពេលដែរអ្នកនរគ្នាធ្វើការបិទភ្នែកចានៅក្នុងទីធម្មជាតិឬក៏នៅក្នុងទីដែរ អ្នកនរខ្ញុំសមាជិកចង់ប្រេសិនបានអ្នកនរខ្ញុំអាក់ធីវេតនៅពលឹងផ្នែកទី3អ្នកនរខ្ញុំនឹងមានសមត្ថភាពនៅក្នុងការនឹកឃើញនៅសេចក្តីប្រាថ្នារបស់យើងហើយសេចក្តីប្រាថ្នានោះនឹងមកមករយយើងបានលឿនបំផុតចា៎ដូច្នេះអ្នកនរខ្ញុំត្រូវតែធ្វើការពខាត់នៅសកម្មពលឹងផ្នែកទី3បាទអ្នកនរខ្ញុំចង់រៀនអីផ្សេងៗអ្នកនរខ្ញុំអាច join នៅក្នុង អតិឡេក្រង់បៃសុររការរៀនសកម្មពលិភ្នែកទី3ចាប់ពីខ្ញុំបានហើយវិធីទី4គឺអ្នកនាក់ដ ਾਕ ្ឃនីអឺជុបក្តីប្រាថ្នាតាមរយៈការសមាធិចាអញ្ចឹងគឺគេហៅថា manifestations through meditation ចាអញ្ចឹងអ្នកនាក់ដ ਾਕ ្ឃនីអឺធ្វើការអឺសមាធិចាដូចនេះដែរក៏បន្តែការសមាធិនោះគឺ visualize គឺនឹកឃើញ ចាតើនឹងសេចក្តីប្រាថ្នារបស់យើងផ្សេងៗដូចជាអ្នកដែលរៀនសមាធិស្រုပ်លុយពីអ្នកគ្រូដូចហើយចាគឺការដែលអើ ফিল ដាក់អារម្មណ៍ថាយើងបានឃើញចានៅរូបភាពដែលយើងបានលទ្ធផលរួចរាល់នោះចានៅក្នុងការសមាធិស្ងប់របស់យើងដែលយើងសកម្មពលិភផ្នែកទី3ហើយឃើញរូបភាពរបស់យើងផ្សេងៗនៅក្នុង ពលលឺផ្នែកទី3នោះដែលជាលទ្ធផលដែលយើងបានទទួលរួចរាល់នៅក្នុងក្តីសម័យដែលក្តីរំភើបរីករាយនិងស្ងប់ចា៎អញ្ចឹងអ្នកនែដល់គ្នាអនុវត្តនៅវិធីទាំង4នេះអ្នកនែដល់គ្នានឹងមានធមពលជុបសិក្តីប្រាថ្នានឹងគឺកាន់តែមានលបឿនលឿនគុណនឹងដប់អញ្ចឹងនេះគឺជាវិធីដែលខ្ញុំចែករំលែកឲ្យបើមិនជាអ្នកនែដល់គ្នាចង់រកវិធីអីផ្សេងៗទៀត ចា៎ដែលងាយៗស្រួលៗអ្នកនរអាចរកតិចនិកកញ្ចក់ឬក៏អីផ្សេងផ្សេងដែលខ្ញុំមានលំអិតនៅក្នុង VIP group ឬក៏ខុសផ្សេងផ្សេងចា៎អ្នកនរអាចសួរព័ត៌មាននៅក្នុង description ខាងក្រៅដែលខ្ញុំដាក់ link មួយសម្រាប់ឲ្យអ្នកនរសួរព័ត៌មានដើម្បីធ្វើការរៀនចា៎អញ្ចឹងអរគុណច្រើនអ្នកនរសម្រាប់ការតាមដាន video ជូនព័ត៌មានអ្នកនរចា៎មានសមត្ថភាពនៅក្នុងការជួបសេចក្តីប្រាថ្នាកាន់តែលឿន ហើយនឹងជពុះទៅរកភីបស្ដុកស្ដំបរិបូរនឹងកាន់តែមានប្រសិទ្ធភាពចា៎ហើយកុំភ្លេចទិច subscribe channel របស់អ្នកគ្រូផងហើយយើងជួបគ្នានៅវីដេអូក្រោយទៀតអរគុណច្រើន